សូមស្វាគមន៍ប្រិមិត្តទាំងឡាយជាទីស្រឡាញ់រាប់អានថ្ងៃនេះយើងនឹងមកជួបជាងចម្លាក់របស់ខ្មែរកម្មជាក្រុមរបស់យើងមួយរូបដែលកំពុងតែមានទេពកោសលដល់ប៉ុនប្រសពគាត់បានកំពុងតែឆ្លាក់នៅរូបសំណាករបស់សត្វគ្រុឌដែលជារូបសំណាកមួយដែលយើងមានប្រកាសធ្លាប់តែអាននៅក្នុង អក្សរសិលតាមបែបប្រមាញ់សាសនាគឺរឿងរាមកេរ្តិ៍ហើយសត្វគ្រុឌនេះក៏ជាប្រភេទសត្វមួយដែលមានរឿងតំណាចច្រើនណាអញ្ចឹងទៅខ្មែរយើងយកមកជាសិល្បៈសម្រាប់ឆ្លាក់ចម្លាក់ដាក់ទៅតាមចម្រៀងប្រវៀដាក់ទៅតាមចម្រៀងនៃគាត់សាលាហើយដាក់ទៅតាមចម្រៀងប្រាសាទណាដតីដតីទៀតដែលយើងបានឃើញប្រកាសនៅតាមតំបន់ ប្រាសាទនៃដែនដីវិជានៃចក្រកម្ពុជាហើយដោយឡែកនៅក្នុងកម្មជាក្រុមរបស់ផងយើងក៏មានការចម្លាក់សិល្បៈចម្លាក់នេះដែរគឺដោយស្នាដៃប៉ុនប្រសពរបស់ជាងខ្មែររបស់ផងយើងនេះយើងឃើញប្រកាសហើយគឺគាត់កំពុងតែមមាញឹកក្នុងការចម្លាក់ក្បាច់ទៅតាម សិល្បៈក្បាច់ដែលបានរៀនចេះដឹងអំពីលោកគ្រូមុនមុនគឺក៏ពុកបាបុរៈមុនមុនដែលបានបន្សល់ទុកហើយបន្តមកដល់យើងចំនួនក្រោយនឹងសូមប្រិមិត្តជាងទាំងអស់គ្នាមើលទាំងអស់គ្នា ចម្លាក់របស់យើងនេះគឺកើតមានស្រុកកំណើតនៅភូមិចុងភ្នោភូមិក្រសាំងប៉ុន្តែសព្វថ្ងៃយើងដូរទៅជាឃុំវត្តតឹងដែលស្ថិតនៅក្នុងស្រុកកំពង់ស្ពានចំណុះជើងវត្តពោធិសរីរបស់ផងយើងហើយកើតបានទៅសិក្សាជាជំនាញខាងក្បាច់ចម្លាក់ របស់យើងនេះគឺក្នុងពេលដែលគាត់កំពុងនៅជាសង្ឃគឺកំពុងនៅបួសនៅឡើយហើយក្រោយពីការសិក្សារៀនសូត្របានចេះដឹងនៅក្បាច់ចម្លាក់របស់ខ្មែរយើងហើយគាត់ក៏បានជួយកិច្ចការកសាងនៅក្នុងវត្តអារាម របស់គាត់បន្តផងហើយក៏បានពង្រីកនៅវិស័យក្បាច់ចម្លាក់ជាជំនាញខាងជាងឆ្លាក់នេះគឺទៅតាមវត្តអារាមដតីដតីទៀតដែលមានតម្រូវការក្នុងការដែលកសាងកុសលាប្រវៀក្លងទ្វារសម្រាប់វត្តជាដើមដែលនៅទូទាំងខេត្តក៏ដូចជាក្រៅខេត្ត ដែលមានតម្រូវការហើយរូបសំណាកកណមួយគូនេះក៏បានឆ្លាក់បន្តដោយស្នាដៃដ៏ប៉ិនប្រសប់របស់គាត់ដែរគឺក្បាច់ចម្លាក់តាំងកំបានតែបាន គណៈកម្មការសាងសង់តាមវត្តគឺតម្រូវការយ៉ាងណានោះក៏នឹងឆ្លាក់ទៅតាមសំណុំពររបស់ក្បាច់ចម្លាក់ឲ្យសមទៅតាមសិល្បៈនៃការកសាងកាត់សាលាវិហាររបស់ខ្មែរយើងសូមបញ្ជាក់ផងដែរថាខ្មែរយើងគឺជាអារ្យជាតិដែលជាជនជាតិមួយ បរិបូរទៅដោយសម្បត្តិវប្បធម៌ជាតិនិងសម្បត្តិធម្មជាតិសម្បត្តិវប្បធម៌ជាតិគឺខ្មែរយើងបានសាប្រោះនៅអរិយធម៌ដ៏រុងរឿងក្នុងនោះគឺមាន
ប្រាសាទនានានិងមានក្បាច់ចម្លាក់មានវត្តអារាមមានកម្ពីដីកាដែលជាមរតកសម្រាប់ជាតិជាអត្តសញ្ញាណរបស់ជាតិខ្មែរដូច្នេះហើយក្នុងកាលៈទេសៈណាក៏ដោយកូនចៅខ្មែរជំនាន់ក្រោយគឺមិនពន្យល់កន្តើយក្នុងការការពារការសិក្សារៀនសូត្រការពង្រឹងពង្រីកនៅវិស័យមរតកវប្បធម៌របស់ជាតិខ្មែរយើងឡើយ។